ថ្ងៃនេះពូសងគាត់មកលើកដបស្រាហើយលើកហ្នឹងលើកអត់បានទាំងអស់ឯណាលើកបានតែក្បាលបន្តិចនឹងឯងនិយាយពីថាធ្ងន់ដល់កជំរាបសួរពុកម៉ែបងប្អូនកូនក្មួយមកជួបជាមួយនឹងចែទៀតហើយនេះគឺកន្លែងទី1ដែលចែចែមកភ្លក់ស្រាចំណែកពូពូគឺគាត់អត់បានភ្លក់ទេដោយសារគាត់បើកឡានអីអញ្ចឹងទៅគ្រាន់តែចុះពីលើឡានភ្លាមម៉ែខ្យល់បក់ឡើងចង់ប៉ើងហើយមិនមែនខ្យល់ក្តៅខ្យល់អីណាខ្យល់ជាក់ជាក់ហ្មងណាត្រូវនឹងអាកាសធាតុអញ្ចឹងដាក់ដូចហាដាក់ស្រាក្រហមដាក់ស្រាសអីចូលមកនិយាយពីថាជាតិអើយសែនជាតិហ្មងគ្រាន់តែឃើញសក់ចែប៉ើងក៏ដឹងដែរនិយាយពីថាចង់ប៉ើងនឹងចែទៀត ហើយទេសភាពកន្លែងគាត់ស្អាតមែនតើធំទលាយគ្រាន់តែថាចែមកដល់ហ្នឹងដូចទឹមតែម៉ោង10អីជាងបន្តិចបន្តួចទេអញ្ចឹងទៅកន្លែងគាត់គឺអត់ទាន់បើកទេម្ល៉េះហើយយើងដើរថតទេសភាពជុំវិញនឹងថតផ្ដិតយករូបភាពស្អាតស្អាតជូនពុកម៉ែបងប្អូនកូនក្មួយយើងមើលអញ្ចឹងណាហើយក៏ទុកជាអនុស្សាវរីយ៍ខ្លួនឯងដែរថាបានទៅដល់កន្លែងហ្នឹងអីអញ្ចឹងទៅនិយាយទៅថ្ងៃហ្នឹងចែចែពូពូទៅឡើង4កន្លែងដែលសារម្ដុំដែលចែចែពូពូមកនេះគឺម្ដុំវ៉ាញទាំងអស់ដូចថាម្ដុំកន្លែងគេដូចថាដាក់ស្រាឲ្យយើងភ្លក់អញ្ចឹងណាតែមិនមែនភ្លក់ free ទេភ្លក់កាត់លុយអញ្ចឹងទៅតាមដែលថាតាមកន្លែងកន្លែងខ្លះ5រៀលកន្លែងខ្លះ10រៀលអីអញ្ចឹងណាហើយយើងភ្លក់ទៅបើសិនជាយើងត្រូវចិត្តយើងទិញទៅអញ្ចឹងណានៅពេលដែលយើងទិញស្រាគាត់គឺថ្លៃអាសាក់ញ៉ាំថ្លៃភ្លក់ហ្នឹងគឺគាត់អត់យកលុយយើងទេតែបើសិនជាយើងភ្លក់ហើយដូចថាអត់ត្រូវចិត្តទេយើងអត់បានទិញទេអាហ្នឹងយើងត្រូវតែបង់ថ្លៃភ្លក់ឲ្យគាត់អញ្ចឹងណាហើយនេះគឺកន្លែងទី3ហើយកន្លែងទី2មិញគឺខ្ញុំអត់បាននិយាយអញ្ចឹងណាកន្លែងទី3គឺមានដបស្រាហើយនឹងទេសភាពនិយាយទៅមានផ្ទះមានកន្លែងក្មេងលេងមានតូមានអីនិយាយរួមកន្លែងភ្លក់ស្រានីមួយនីមួយគឺគាត់ធ្វើមកដែលហាទេសភាពផ្សេងផ្សេងគ្នាអញ្ចឹងណាសម្រាប់អ្នកគាត់ទៅទៅគាត់ថតលេងហើយចាស់ចាស់អើភ្លក់ស្រាទៅបើក្មេងក្មេងមានកន្លែងលេងផ្សេងផ្សេងផនគាត់អញ្ចឹងដើម្បីកុំឲ្យអផ្សុកអញ្ចឹងណានិយាយទៅកន្លែងមួយមួយគាត់ធ្វើផ្សេងផ្សេងប្លែកពីគ្នាអញ្ចឹងទៅឥឡូវយើងចូលទៅសួរព័ត៌មានថាមិនខ្លះអីអញ្ចឹងណាភ្លក់មិនយកលុយមិនអីអញ្ចឹងទៅហើយអ្នកភ្លក់មានតែចាយចាយអ្នកភ្លក់ដូចជំរាបដើមវីដេអូអញ្ចឹងគឺថាពូពូគាត់បើកឡានអញ្ចឹងទៅចាយចាយភ្លក់អីអាណាឆ្ងាញ់យើងទិញមកផ្ទះមកបើអាណាភ្លក់មិនត្រូវចិត្តទេគឺទុកឲ្យគេវិញទៅអញ្ចឹងណាហើយឃើញតែដើរភ្លក់អញ្ចឹងមិនមែនប្រមាក់ទេណាដាក់តែពីរកែវគឺថាត្រង់ជើងភ្លឹងហ្មងហើយនេះកន្លែងទី4ហើយនិយាយទៅកន្លែងទី4នេះហាមនុស្សម្នាច្រើនខ្លាំងមែនតែនពុកម៉ែបងប្អូនកូនក្មួយគឺថាច្រើនមែនតែនចំណាំឈ្មោះគាត់ទុកទៅហើយឆើចនៅក្នុងអ៊ីនធឺណិតទៅណាដោយសារតាអភ្ញៀវច្រើនខ្លាំងហ្មងត្រង់ថាឆ្ងាញ់មិនឆ្ងាញ់ចែអត់បានដឹងទេដោយសារអីគឺថាគេត្រូវការឲ្យយើង booking មុននឹងទៅចូលត្រង់ត្រង់ឆ្លូអញ្ចឹងគឺអត់បានទេម្ល៉េះហើយពុកម៉ែបងប្អូនកូនក្មួយមុននឹងទៅត្រូវ booking ណាអរគុណ។